ីមួយទៀតមកហើយបាទចាំជួយគ្នាបើគាត់តម្លាក់អីចាស់សោះឡើងគោលោកបាទអើតិចគេមើលណែឡើងលើនេះមិញហ្នឹងម៉ែតាទៅ ហើយ ស៊ីខុយ